الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم لقد كان لكم في رسول الله أسوة حسنة لمن كان يرجو الله واليوم الآخر وذكر الله كثيرا ولما رأى المؤمنون الأحزاب قالوا هذا ما وعدنا الله ورسوله وصدق الله ورسوله وما زادهم إلا إيمانا وتسليما ทิ้งต่อคำที่ตัฟซีรกุรอานในสุนคายในขนมสุราอัลอาฮซาบในขนมยมในยังจับดามปีอายัดตีมาไปมวยดาอัลลอฮฺ سبحانه และ تعالى บานีมันตูธาละกอดกานะละกุมฟีรอซูลิลลาฮิอุสวะตุนฮะซะนะตุลิมันกานะยัรญุลลอฮ์วัลยอมัลอาคิรวะซะกะรัลลอฮ์กะซีรอមានថាពិតប្រាកដណាស់សម្រាប់ពួកអ្នកទាំងអស់គ្នានៅក្នុងពាក្យសម្ដីរបស់រ៉ាស៊ូលឡោះ ṣa ឡាឡោះ ʿa ឡៃ ហ៊ុ ṣa ឡាំនៅក្នុងទង្វើរបស់រ៉ាស៊ូលឡោះ ṣa ឡាឡោះ ʿa ឡៃ ហ៊ុ ṣa ឡាំគឺជាគំរូដ៏ល្អប្រសើរសម្រាប់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះ Subhanahu wa ta'ala ហើយនឹងថ្ងៃកិយាមាតថ្ងៃចុងក្រោយ wa dhakara Allah kathira ហើយក៏រំលឹកទៅជាមួយអល់ឡោះ Subhanahu wa ta'ala ច្រើនទៅយោងតាមអាយ៉ានេះអល់ឡោះ Subhanahu wa ta'ala បានបញ្ជាក់ប្រាប់យើងយ៉ាងច្បាស់ថារ៉ាស៊ូលឡោះ Sallallahu alayhi wa sallam គឺជាគំរូដ៏ល្អបំផុតសម្រាប់យើងជាអ្នកឥស្លាមអល់ឡោះ Subhanahu wa ta'ala ជ្រើសរើសសាសនាឥស្លាមដើម្បីយើងយកវាធ្វើជាសាសនារបស់យើងអល់ឡោះ Subhanahu wa ta'ala បញ្ចុះនៅគម្ពីរអល់កុរអានដើម្បីយើងទាំងអស់គ្នាប្រតិបត្តិហើយអល់ឡោះ Subhanahu wa ta'ala ទន្ទឹមនឹងនោះក៏បញ្ជូននៅរ៉ាស៊ូលដែលជាអ្នកនាំសារអំពីទ្រង់ដើម្បីនាំវ៉ាហីផ្សេងផ្សេងពីអល់ឡោះ Subhanahu wa ta'ala មកផ្សព្វផ្សាយផ្ដល់ឲ្យយើងក៏ដូចជាដើម្បីអនុវត្តជាគំរូសម្រាប់យើងទាំងអស់គ្នាជាអ្នកឥស្លាមក្នុងការធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះ Subhanahu wa ta'ala ទីយើងជាអ្នកឥស្លាមគ្មាននរណាម្នាក់កោតខ្លាចចំពោះអល់ឡោះ Subhanahu wa ta'ala ជាងនបីយើងមូហាម៉ាត់ Sallallahu alaihi wasallam នោះទេគ្មាននរណាម្នាក់ធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះ Subhanahu wa ta'ala ល្អជាងនបីយើងមូហាម៉ាត់ Sallallahu alaihi wasallam នោះទេជាយើងទៅជឿជាក់យ៉ាងច្បាស់ថានបីគឺជាអ្នកដែលកោតខ្លាចចំពោះអល់ឡោះ Subhanahu wa ta'ala ខ្លាំងបំផុតនបីគឺជាគំរូល្អបំផុតសម្រាប់យើងជាអ្នកឥស្លាមក្នុងការធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះ Subhanahu wa ta'ala ជាយើងឃើញថានៅសម័យកាលនបី Sallallahu alaihi wasallam មានសាហាបាត៣នាក់ដែលគាត់ទៅជួបភរិយារបស់រ៉ាស៊ូលឡោះ Sallallahu alaihi wasallam គាត់សួរភរិយារបស់រ៉ាស៊ូលឡោះ Sallallahu alaihi wasallam អំពីអ៊ីបាដាតរបស់នបី Sallallahu alaihi wasallam អំពីការធ្វើអ៊ីបាដាតរបស់ Allah Subhanahu wa ta'ala ការធ្វើអ៊ីបាដាតរបស់នបី Sallallahu alaihi wasallam ជាមួយ Allah Subhanahu wa ta'ala នៅផ្ទះនៅពេលដែលភរិយារបស់នបី Sallallahu alaihi wasallam បានប្រាប់ពួកគាត់សម្រាប់ទាំង៣នាក់នោះគាត់ថាដូចជាមានអារម្មណ៍ថាអ្វីដែលនបីធ្វើគឺមានចំនួនតិចអញ្ចឹងសម្រាប់ម្នាក់គាត់ក៏និយាយថាគាត់គឺនឹងប្រតិបត្តិសាឡាតពេលយប់រហូតដល់ព្រឹកជារៀងរហូតមានថាពេលយប់គាត់អត់សម្រានទេហើយសម្រាប់ម្នាក់ទៀតគាត់ថាគាត់ពេលថ្ងៃគាត់នឹងបួសសុណិតជារៀងរហូតហើយសម្រាប់ម្នាក់ទៀតគាត់ថាគាត់មិនរៀបការជាមួយនឹងស្ត្រីទេដើម្បីកុំឲ្យរវល់កុំឲ្យរំខានពីការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះ Subhanahu wa ta'ala អញ្ចឹងគាត់ថាដើមឡើយគាត់គិតថាយើងមិនអាចធ្វើដោយនប៊ីបានទេដោយសារនប៊ីត្រូវបានអល់ឡោះសុលាបៃតូឲ្យទាំងអស់បាបកម្មពីមុនហើយនឹងបាបកម្មដែលនៅខាងមុខចុះយើង
ដែលជាអ្នកដែលប្រឈមនឹងបាបកម្មច្រើនចឹងយើងត្រូវតែធ្វើឲ្យច្រើនជានប៊ីនេះជាការគិតរបស់សាវ៉ាត់នៅក្នុងដំណាក់កាលដំបូងសាវ៉ាត់3នាក់នៅក្នុងដំណាក់កាលដំបូងក្រោយមកដំណឹងនោះក៏បានលេចលឺដល់នប៊ីសល្លាហ៍អាឡៃហ៊ីវសាឡាមពេលនោះនប៊ីមានការខឹងសម្បារយ៉ាងខ្លាំងហើយគាត់ក៏បានថ្លែងសន្ទរកថាទៅកាន់មនុស្សនៅពេលបន្ទាប់ថាហើយនេះបានជាមានអ្នកនេះអ្នកនោះនប៊ីគាត់នឹងឈ្មោះបន្តគាត់អត់រំលឹកទេដើម្បីជាការណាសិហាតកុំឲ្យជាលក្ខណៈបកអក្រាតនប៊ីគាត់ថាហើយនេះបានជាមានក្រុមអ្នកនេះអ្នកនោះគាត់និយាយយ៉ាងនេះយ៉ាងនោះជាងនប៊ីគាត់ថាគាត់ស្បត់នឹងអល់ឡោះសុផានុតឡាគាត់គឺជាអ្នកដែលកោតខ្លាចជាមួយអល់ឡោះសុផានុតឡាខ្លាំងជាងគេបំផុតចឹងកាលនេះគឺយើងទាញអារម្មណ៍យើងជាមួយអ្នកខ្លះដែលគាត់មើលថាអ្វីដែលនប៊ីធ្វើហាក់ដូចជាតិចអ្វីដែលនប៊ីណែនាំហាក់ដូចជាមិនគ្រប់គ្រាន់ចឹងដូចជាការគិតរបស់សាវ៉ាត់3នាក់ក្នុងដំណាក់កាលដំបូងចឹងនប៊ីមានការខឹងសម្បារជាមួយការគិតបែបនេះហើយនប៊ីក៏បានប្រាប់ថាគាត់ជាអ្នកដែលកោតខ្លាចជាមួយអល់ឡោះសុផានុតឡាខ្លាំងជាងគេគាត់គឺជាអ្នកដែលធ្វើអ៊ីបាដាតជាមួយអល់ឡោះសុផានុតឡាល្អជាងគេបំផុតប៉ុន្តែនប៊ីក៏ប្រាប់ថាម៉េចពេលយប់គាត់ប្រតិបត្តិសាលាផងគាត់សម្រានផងហើយនៅពេលថ្ងៃគាត់បួសសុណាត់ផងថ្ងៃខ្លះគាត់ស្រាយផងហើយគាត់ថាគាត់រៀបការជាមួយនឹងស្ត្រី فمن رغب عن سنتي فليس مني នៅពេលប្រាប់ថាបុគ្គលណាដែលគាត់មិនពេញចិត្តនឹងមាគ៌ារបស់ខ្ញុំទេគាត់មិនមែនជាក្រគឺចាំបាច់ត្រូវតែយកគំរូតាមនបីក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ុបហានតាឡានបីគឺជាគំរូដ៏ល្អបំផុតសម្រាប់យើងយើងមិនអាចគិតថាអ្វីដែលនប៊ីណែនាំតិចតួចអ្វីដែលនប៊ីណែនាំមិនគ្រប់គ្រាន់ទេព្រោះប្រការល្អនប៊ីបានណែនាំយើងអស់ការហូតសួរថានប៊ីសាអត់នប៊ីសាគាត់ថាធ្វើបានល្អអត់អត់ទេនប៊ីថាគាត់បួសផងគាត់ស្រាយផងហើយជាមួយសាវ៉ាត់ដែលមានបំណងកាត់ផ្តាច់សាវ៉ារបស់គាត់មិនចង់រៀបការជាមួយស្ត្រីដើម្បីយកពេលវេលាធ្វើអ៊ីបាដាជាមួយអល់ឡោះសុលាសាត់សួរថានប៊ីសរសើរឬអត់អត់ទេចិត្តត្រង់កន្លែងនេះយើងឃើញថាការណែនាំរបស់រ៉ាសូលឡោះសាឡាមគឺជាការណែនាំដ៏ល្អប្រសើរបំផុតនៅពេលដែលយើងអនុវត្តតាមការណែនាំរបស់នប៊ីយើងអាចអនុវត្តតាមអ៊ីស្លាមបានពេញលេញប៉ុន្តែនៅពេលដែលយើងធ្វើតែមួយផ្នែកឧទាហរណ៍ថាបុគ្គលម្នាក់គាត់ប្រតិបត្តិសាឡាពេលយប់ទល់ព្រឹកសួរចង់មិនចង់ពេលថ្ងៃគាត់ត្រូវសម្រានជាងគាត់នឹងខាតបង់កិច្ចការល្អទាំងល្អដែលត្រូវធ្វើនៅពេលថ្ងៃជាងគាត់នឹងមិនបានបំពេញតួនាទីល្អជាមួយគ្រួសាររបស់គាត់ទេគាត់មិនអាចបំពេញតួនាទីល្អជាមួយអ្នកជិតខាងរបស់គាត់សាច់ញាតិរបស់គាត់គាត់មិនអាចបំពេញកាតព្វកិច្ចផ្សេងៗនៅពេលថ្ងៃបានល្អប្រសើរទេពួកគាត់មនុស្សគឺមានភាពខ្សោយគាត់ត្រូវការសម្រាកត្រូវការសម្រានបើគាត់អត់ដេកសោះជាងពេលថ្ងៃនឹងនាំឲ្យប៉ះពាល់ការងារផ្សេងៗទៀតវិញដូចគ្នាដែរសពតែគាត់បួសសុណិតជារៀងរហូតជាប្រចាំថ្ងៃមានប៉ះពាល់អីបដាផ្សេងការងារល្អផ្សេងគាត់នឹងទង្វើនឹងគាត់ធ្វើបានច្រើនប៉ុន្តែផ្សេងចង់មិនចង់គឺនឹងខ້ອຍជាងដូចគ្នាដែរអ្នកដែលគាត់ថាមករៀបការជាមួយស្ត្រីបើសិនជាគ្រប់គ្នាអនុវត្តតាមនឹងសួរថាយ៉ាងម៉េចអ៊ុម្មាត់អ៊ីស្លាមនឹងដាច់ពូជបើបរោះលែងរៀបការជាមួយនឹងស្ត្រីបើស្ត្រីលែងរៀបការនាំគ្នាធ្វើអ៊ីបាដាតយ៉ាងម៉េចតើយើងមានអ៊ុម្មាត់ណាដែលបន្តវេននៅលើផែនដីនេះតែនិយាយឃើញថាអ្វីដែលនៅមានណែនាំគឺត្រូវយល់ថាវាជាប្រការដែលល្អប្រសើរបំផុតត្រូវដឹងថាពាក្យសម្ដីនបីគឺជាវ៉ាហេប៊ីអឡោះសុផានូតឡាយើងចាំបាច់ត្រូវតែយកតាមទង្វើដែលនបីធ្វើគឺជាទង្វើដែលត្រូវបានការពារពីអឡោះសូឡាអំពីភាពខុសឆ្គងចឹងយើងត្រូវអនុវត្តតាមចឹងតែពាក្យសម្ដីទាំងទង្វើនបីគឺជាគំរូសម្រាប់យើងជាអ្នកអ៊ីស្លាមចឹងអ្នកអ៊ីស្លាមគ្មានជំរឿទេក្រៅពីការអនុវត្តតាមអ្វីដែលនបីយើងមូហាម៉ាត់សល្លឡាហ៍អាឡៃហ៊ីសាឡាមបាននាំមកចឹងរាល់ទង្វើផ្សេងៗនៅក្នុងសាសនាអ៊ីស្លាមយើងចាំបាច់ត្រូវតែយកគំរូតាមនបីយើងនៅក្នុងការប្រតិបត្តិសាឡាតនបីយើងមានឧសាថាម៉េចសល្លូកាមារ៉អៃទូមូនីអូសល់លីចូលពួកអ្នកប្រតិបត្តិសាឡាតដោយដែលពួកអ្នកឃើញខ្ញុំសាឡាតប្រតិបត្តិសាឡាតដែលជាអ៊ីបាដាសំខាន់បំផុតនៅក្នុងសាសនាអ៊ីស្លាមបន្ទាប់ពីកាលីម៉ាសាហាដានប៊ីឲ្យយើងយកពីនប៊ីរបៀបរបបនៃការប្រតិបត្តិសាឡាតព្រោះនប៊ីជាគំរូយើងមិនចេះសាឡាតទេប្រសិនបើយើង
មិនយកគំរូតានាប៊ីសូថានៅក្នុងកូរ៉ានអល់ឡោះសុលាប្រាឲ្យសាឡាតតើយើងដឹងសាឡារបៀបម៉េចសាឡាតចាប់ដើមដោយតក្វៀរបញ្ចប់ដោយការឲ្យសាឡាមានរុកូមានសយូតមានសូរហ្វាទីហាមានត្រូវមានវុឌូមុននឹងសូថាបញ្ហាទាំងអស់នឹងលំអិតទាំងអស់នឹងគឺមាននៅក្នុងសុណាណាប៊ីសាឡឡោះអាឡៃហ្វសាឡាមចឹងបើបុគ្គលម្នាក់គាត់មិនយកណាប៊ីធ្វើជាគំរូទេគាត់មិនមែនជាអ្នកអ៊ីស្លាមទេគាត់មិនមែនជាអ្នកអ៊ីស្លាមទេចឹងក្នុងសាឡារបស់យើងក៏ត្រូវតែយកគំរូតាមណាប៊ីតើណាប៊ីចាប់ផ្ដើមសាឡាដោយរបៀបម៉េចបញ្ចប់សាឡាដោយរបៀបម៉េចយើងត្រូវតែយកគំរូតាមពីនិតមើលតើណាប៊ីគាត់ធ្វើយ៉ាងម៉េចចឹងបើយើងពិនិត្យមើលថានៅពេលដែលណាប៊ីចាប់ផ្ដើមសាឡាគឺណាប៊ីតក្វៀតចូលត្រង់បែរតម្រង់ទៅរកគីប្លាតណាប៊ីតក្វៀតចូលក្នុងសាឡាដចឹងចុះទង្វើមុននឹងឧទាហរណ៍តើណាប៊ីមានធ្វើឬអត់ចឹងបើសិនយើងពិនិត្យមើលថាមានទង្វើខ្លះដែលយើងកាលណាដាក់ក្រោមទង្វើរបស់ណាប៊ីវាខុសពីទង្វើណាប៊ីយើងជាអ្នកអ៊ីស្លាមគឺប្រកាសជាដឹងថាតើយើងត្រូវជ្រើសរើសយកទង្វើមួយណាព្រោះថាណាប៊ីគឺជាគំរូអល់ឡោះសូឡាប្រាប់ថាគំរូសម្រាប់អ្នកណាសម្រាប់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាហើយនៅថ្ងៃអាខិរ៉ាជាមួយអ្នកដែលគ្មានអ៊ីម៉ាននោះវាជារឿងរបស់គាត់ប៉ុន្តែជាមួយអ្នកដែលមានអ៊ីម៉ានគឺគ្មានជំរើសក្រៅពីការយកគំរូតាមណាប៊ីទេនៅក្នុងការធ្វើហជីរបៀបរបស់ធ្វើហជីសួរថាយើងដឹងលម្អិតពីការធ្វើហជីតាមណាតាមណាប៊ីសល្លាឡោះអាឡៃហ្វសាឡាមណាប៊ីមានសារនៅក្នុងហ្នឹងថាខូឌូអាននីម៉ាណាសិកាគុំយានីថាជើពួកអ្នកយកអំពីខ្ញុំនៅរបៀបធ្វើហជីរបស់ពួកអ្នកអញ្ចឹងរុកនអ៊ីស្លាមសំខាន់មួយដែរគឺការធ្វើហជីរបៀបរបស់នៃការធ្វើហជីគឺមាននៅក្នុងសុណាណាប៊ីភាពលម្អិតរបស់វាគឺមាននៅក្នុងសុណាណាប៊ីសល្លាឡោះអាឡៃហ្វសាឡាមហើយយើងក៏ត្រូវអនុវត្តដូចនេះចំពោះទង្វើទាំងអស់នៅក្នុងសាសនាអ៊ីស្លាមដែលជាអ៊ីបាដាទៅជាមួយអល់ឡោះសូឡាទង្វើមួយប្រសិនបើយើងចាត់ទុកថាជាអ៊ីបាដាហើយបើយើងពិនិត្យមើលឃើញថាអត់មានការណែនាំពីណាប៊ីអត់មានការអនុវត្តពីណាប៊ីសួរថាតើទង្វើនោះយើងចាត់ទុកថាជាទង្វើល្អឬអត់នៅក្នុងសាសនាអ៊ីស្លាមយើងប្រកាសជាដឹងពីជំរើសអញ្ចឹងយើងត្រូវយល់ឲ្យច្បាស់ច្បាស់ទៅតាមបញ្ហានឹងហើយអនុវត្តជាលក្ខណៈទូទៅអ្នកខ្លះនៅក្នុងមសាឡាមួយបញ្ហាមួយគេថាអត់មានទេនៅក្នុងកូរ៉ាននិងស៊ុនណាហើយគាត់បើជាថាអ្នកនេះធ្វើអ្នកនោះធ្វើសួរថាគាត់កាន់សាសនាអីគាត់កាន់សាសនាអ៊ីស្លាមដែលច្បាស់មកពីអល់ឡោះសុលឡាដែលណាប៊ីគឺជាគំរូសម្រាប់យើងជាអ្នកនាំឲ្យពីអល់ឡោះសុលឡាមកឬក៏គាត់កាន់សាសនាបុគ្គលនៃបុគ្គលនោះអញ្ចឹងយើងជាអ្នកអ៊ីស្លាមត្រូវដឹងឲ្យបានច្បាស់ថាតើយើងត្រូវជ្រើសរើសរបៀបម៉េចនៅពេលដែលទង្វើអ្វីមួយខុសពីមាគ៌ារបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអ៊ីស្លាមគណៈពេលដែលអល់ឡោះសុលឡាជាអ្នកប្រាប់យើងថានប៊ីគឺជាគំរូគឺជាគំរូសម្រាប់យើងជាអ្នកអ៊ីស្លាមជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានាហូវតាឡាចាំមកយើងចង់ទទួលបានផលបុណ្យពីអល់ឡោះសុលឡាចង់អល់ឡោះសុលឡាទទួលយកអាម៉ាល់អ៊ីបាដារបស់យើងគឺចាំបាច់ត្រូវតែយកគំរូតាមនប៊ីយើងមូហាម៉ាត់សល្លឡោះអ៊ីស្លាមនៅក្នុងគ្រប់ទង្វើទាំងអស់របស់យើងនៅក្នុងគ្រប់ទង្វើទាំងអស់របស់យើងមិនអាចនិយាយថាប្រការនេះយកតាមនប៊ីល្អប្រការនោះយកតាមអ្នកផ្សេងល្អមិនអាចទេព្រោះរឿងសាសនារបស់អល់ឡោះសុលឡាគឺជារឿងវ៉ាហីពីអល់ឡោះសុបហានាហូវតាឡាមិនមែនជារឿងដែលយើងប្រើគោះក្បាលគិតឃើញទេប៉ុន្តែរឿងរ៉ាវតាក់ទងនឹងដុនយ៉ាការរស់នៅរបស់យើងការបកមុខរបស់រស់ស៊ីរបស់យើងអានឹងជារឿងដែលអល់ឡោះសុលឡាបើកឲ្យយើងប្រើគោះក្បាលដើម្បីគិតធ្វើយ៉ាងម៉េចដល់ផលច្រើនយើងធ្វើចឹងទៅធ្វើយ៉ាងម៉េចអាចនាំឲ្យចំណេញច្រើនយើងធ្វើចឹងទៅធ្វើយ៉ាងម៉េចដល់អាចការពារយើងពីបកាអាក្រក់បានយើងធ្វើចឹងទៅតទៅនៅបកាទុនយាប៉ុន្តែខាងកិច្ចការសាសនារបស់អល់ឡោះសូឡាគឺយើងគ្មានជំរើសក្រៅពីការតាមវ៉ាហីដែលមានមកពីអល់ឡោះសុផានៅតាឡានុតិចឹងអ្នកអ៊ីស្លាមគ្រប់រូបសុទ្ធតែទទួលស្គាល់ថានៅមានជាគំរូដល់អល់ប៉ុន្តែនៅពេលអនុវត្តជាក់ស្ដែងអ្នកខ្លះគាត់អនុវត្តផ្ទុយពីអ្វីដែលនៅមានណែនាំខ្ញុំឧទាហរណ៍ថាថ្ងៃអាសូរ៉ាដែលយើងនៅមកដល់នៅពេលឆាប់ៗនេះថ្ងៃទី10ខែមហរ៉ាមបើយើងពិនិត្យមើលនៅក្នុងសុណាណាប៊ីនៅថ្ងៃនោះគឺណាប៊ីបានបួសថ្ងៃអាសូរ៉ាចឹងណាប៊ីនៅក្នុងដំណាក់កាលមកកាសណាប៊ីបួសថ្ងៃអាសូរ៉ាតែម្នាក់ឯងប៉ុន្តែអត់ទាន់ប្រើអ្នកអ៊ីស្លាមឲ្យបួសទេក្រោយពេលហិជ្រោះមកណាប៊ីបួសហើយប្រើឲ្យសាហាបាត់
បួសដែរក្រោយមកទៀតពេលដែលអល់ឡោះសូឡាបញ្ចុះរ៉ាម៉ាដានជាផរឌូនបីបួសថ្ងៃអាសូរ៉ាដដែលហើយប្រើឲ្យអ្នកអ៊ីស្លាមយករ៉ាម៉ាដានធ្វើជាការបួសផរឌូហើយអាសូរ៉ាណណាចៅបួសក៏បួសចុះណណាមិនចៅបួសក៏ហើយមានតែវាជាបួសសុណិតហើយដំណាក់កាលចុងក្រោយនៃឆាកជីវិតនបីនបីជំរុញយើងឲ្យបួសអមអាសូរ៉ាដើម្បីឲ្យខុសពីការបួសរបស់យេហូវ៉ាពេលដែលសាបាតថាតែអាសូរ៉ាគឺជាថ្ងៃដែលខាងយេហូឌីក៏បួសដែរចឹងនបីប្រាប់ថាឡេមបកីតឥឡាកាបិលឡាសូមនតាសិះឬកម៉ាកាលមានថាបសិនបើខ្ញុំមានអាយុវែងរហូតដល់ឆ្នាំក្រោយខ្ញុំនឹងបួសថ្ងៃទី9ថែមទៀតចឹងយើងឃើញថាបើយើងគិតមើលប្រវត្តិសាស្ត្រនៅក្នុងថ្ងៃអាសូរ៉ានេះនបីបួសតាំងពីដើមរហូតដល់ចប់ចឹងនៅខ្លះថ្ងៃអាសូរ៉ាក៏ប្រពៃពិធីកាន់ទុកនៅខ្លះធ្វើបាបខ្លួនឯងវាយមុខវាយមាត់ខ្លួនឯងយកកបិតចិត្តខ្លួនឯងដោយយល់ថាថ្ងៃនេះជាថ្ងៃមរណភាពរបស់ចៅនបីហ៊ុសែនប៊ិនអាលីជាការពិតវាជាថ្ងៃមរណភាពរបស់នបីសួរថាតើមានផុសតាងបញ្ជាក់ប្រាប់ឲ្យយើងយកថ្ងៃនោះជាថ្ងៃកាន់ទុកឬអត់មានផុសតាងវិញនបីឬពីកូរ៉ានប្រាប់ឲ្យយើងយកថ្ងៃអាសូរ៉ាដើម្បីធ្វើបាបខ្លួនឯងឬអត់អត់មានទេចឹងអ្នកខ្លះទៀតគាត់អនុវត្តទីក៏យកថ្ងៃអាសូរ៉ាធ្វើជាមូដើម្បីធ្វើឲ្យខុសពីក្រមខាងដើមថ្ងៃដែលអល់ឡោះសូឡារំដោះនបីមូសាពីការតាមសម្លាប់របស់ហ្វីរ៉ោនថ្ងៃដែលអល់ឡោះសូឡារំដោះអ្នកដែលមានអ៊ីម៉ានហើយរួចផុតពីការតាមសម្លាប់របស់ហ្វីរ៉ោនថ្ងៃដែលអល់ឡោះសូឡាពលិចហ្វីរ៉ោននៅក្នុងសមុទ្រចឹងវាជាថ្ងៃជោគជ័យសម្រាប់យើងជាអ្នកឥស្លាមចឹងគាត់ប្រពៃពិធីជប់លៀងអ្នកខ្លះធ្វើជាមូអ្នកខ្លះងូតទឹកតុបតែងខ្លួនប្រាណដើម្បីបង្ហាញភាពសប្បាយរីករាយនៅថ្ងៃអាសូរ៉ាជាការពិតថ្ងៃអាសូរ៉ាជាថ្ងៃដែលអល់ឡោះសូឡារំដោះនបីមូសាហើយនឹងអ្នកដែលមានអ៊ីម៉ានអំពីការតាមសម្លាប់របស់ហ្វីរ៉ោនប៉ុន្តែមានផុសតាងដែលប្រើឲ្យយើងយកថ្ងៃនោះធ្វើជាថ្ងៃជប់លៀងឬអត់អត់ទេបើយើងពិនិត្យមើលនៅក្នុងសុណាគឺនបីបួសហើយនបីប្រើឲ្យយើងបួសនៅថ្ងៃនោះចឹងនេះជាសុណានបីជាគំរូពីនបីប៉ុន្តែអ្នកខ្លះគាត់បើជាយកថ្ងៃនោះធ្វើជាមូសុខថាយើងកើនឹងសុណានបីយើងទាំងអស់គ្នាដឹងថានបីបួសដឹងថាសាវ៉ាត់បួសដឹងថានបីជំរុញឲ្យបួសហើយអ្នកដែលមិនបួសដោយសារគាត់អត់លទ្ធភាពបួសមានជំងឺឬក៏មានបញ្ហាផ្សេងៗឬក៏គាត់រវល់មិនបញ្ហាទេយើងឃើញថាអ្នកដែលគាត់បួសសុណិតគាត់បានប៉ះឡាគាត់អត់បួសគាត់អត់បានប៉ះឡាប៉ុន្តែអ្នកខ្លះដែលបញ្ហាត្រង់ថាគាត់អត់បួសប៉ុន្តែគាត់កើននឹងសុណានវិដោយអនុវត្ត២ថ្ងៃដែលនបីបួសបែរជានាំគ្នាធ្វើជាមូអ្នកខ្លះក្រោយពេលអសារហើយឬក្រោយពេលទៅរហើយនៅគ្នាធ្វើជាមូជប់លៀងនៅតែអសូរ៉ានេះជាការកើនសុណានវិហើយគាត់ដែរអង្គថាជាអ្នកអ៊ីស្លាមប៉ុន្តែគាត់ត្រាប់តាមវិណាយេហូតគាត់ត្រាប់តាមយេហូឌីព្រោះថាថ្ងៃអសូរ៉ានៅវិប្រាក់យើងបួសប៉ុន្តែគាត់បែរជាប្រពៃពិធីដែលទុយពីការណែនាំរបស់នាវីសុសឡាមហើយគាត់ដែរអង្គថាគាត់ជាអ្នកអ៊ីស្លាមសួរថាតើការយកនាវីជាគំរូនៅឯណាភាពជាអ៊ីស្លាមរបស់គាត់ភាពជាអ៊ីស្លាមពិតប្រាកដរបស់គាត់នៅឯណាឯណាការអនុវត្តតាមច្បាប់អល់ឡោះសូឡាការណែនាំតាមការតាមផ្សាយនៅបទបញ្ជារបស់អល់ឡោះសូឡានៅក្នុងកូរ៉ានថាវម៉ាអាតាគុមុររ៉ាស៊ូលហ្វាខូឌូវម៉ានាហាគុមអានហ្វាន់តាហូមានថាអ្វីដែលរ៉ាស៊ូលបាននាំមកផ្ដល់ឲ្យពួកអ្នកជឿទទួលយកហើយអ្វីដែលរ៉ាស៊ូលគាត់ជឿជាវិញចឹងអ្វីដែលរ៉ាស៊ូលនាំមកប្រាប់យើងនៅថ្ងៃអាសូរ៉ាគឺបួសប្រសិនបើគ្មានលទ្ធភាពបួសទេមិនបញ្ហាទេយើងអត់ឧស្សាហ៍ទេបើអត់បួសប៉ុន្តែនៅពេលដែលធ្វើជាមួយយ៉ាងម៉េចអត់ដូចជាកើនឹងសុណានាវីសាឡឡោះអាឡៃហ៊ូសាឡាំអ្នកខ្លះក៏ថាធ្វើជាមួយតែខុសអីជាការពិតធ្វើជាមួយពេលណាក៏បានដែរហេតុអីបានជាមកធ្វើជាមួយនៅថ្ងៃដែលនាវីប្រាឲ្យបួសនាវីជំរុញឲ្យបួសចឹងវាជាការកើនឹងសុណានាវីសាឡឡោះអាឡៃហ៊ូសាឡាំតែយើងជាអ្នកអ៊ីស្លាមគឺត្រូវតែដាក់ឲ្យជាប់នៅក្នុងខួរក្បាលរបស់យើងថានាវីគឺជាគំរូដែលល្អបំផុតសម្រាប់យើងក្នុងការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសុផានៅវត្តអាឡាអល់ឡោះសុបានលើបានបន្ទូលទៀតថាវលមរអលមុមីនូនអលអះសាបកាលូហាដាមាវាដានអល់ឡោះវរ៉ាស៊ូលូវសដកអល់ឡោះវរ៉ាស៊ូលូវម៉ាហ្សាដហុំអ៊ីឡាអ៊ីម៉ានវតស្លីមាមានថា
នៅពេលដែលអ្នកដែលមានជំនឿជាមួយអាឡោះសូឡាអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសូឡាបានឃើញបកសម្ព័ន្ធអាហ្សាបបកសម្ព័ន្ធកូរ៉េសដែលលើកទ័ពមកវាយលុកម៉ាឌីណាដើម្បីបំបត្តិពូជអ្នកអ៊ីស្លាមនៅសម័យកាលនោះកាលូហាហ្សាម៉ាវ៉ាដានឡោះវ៉ារ៉ាស៊ូលអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសូឡាក៏មានភាពនឹងនៅអត់មានតក់ស្លុតទេគាត់ថានេះជាអ្វីដែលអាឡោះនៅរ៉ាស៊ូលបានសន្យាជាមួយយើងអាឡោះនៅសាឡបងយើងនៅក្នុងទុនយ៉ាជាយើងអាចជួបប្រទេសនោះនៅក្នុងទុនយ៉ាអាឡោះប្រាប់អល់ឡាឌី خلقل មោតវលហយ៉ាតលីយ៉ាបលូវកុមអៃយូគុមអះសានូអាមាឡាជារ៉ាស៊ូលសាឡបងពួកយើងនៅពេលដឹងថាតើនរណាដែលធ្វើល្អជាងគេធ្វើអាម៉ាល់ល្អជាងគេអញ្ចឹងការសាឡបងរបស់អាឡោះសូឡាមិនមែនសុទ្ធតែផ្ដល់ប្រការល្អឲ្យយើងជារៀងរហូតទេអញ្ចឹងពេលខ្លះក៏ជាប្រការល្អតាមរយៈនិមិត្តចង់ដឹងថាតើយើងខ្លះអំណរគុណឬអត់ពេលខ្លះតាមរយៈប្រការដែលនាំឲ្យយើងមានការជឿចាប់ឧបសគ្គបញ្ហាផ្សេងៗក្នុងការរស់នៅក្នុងគ្រួសារដើម្បីយើងមានការអត់ធ្មត់ដើម្បីអាឡោះសូឡាបានចាយថាតើម្នាក់នឹងគាត់ពិតជាអ៊ីម៉ានជាមួយអាឡោះសូឡាឬអត់នៅក្នុងស្ថានភាពសុបាយរីករាយគាត់នៅនឹកឃើញអាឡោះសូឡាឬភ្លេចអាឡោះសូឡានៅក្នុងស្ថានភាពលំបាកគាត់នឹកឃើញអាឡោះសូឡាឬភ្លេចអាឡោះសូឡាអ្នកដែលមានអ៊ីម៉ានពិតប្រាកដគឺគាត់ជាអ្នកដែលស្ថានភាពរបស់គាត់នៅនឹងនោះអ៊ីម៉ានរបស់គាត់កាន់តែកាន់ឡើងពីមួយថ្ងៃទៅមួយថ្ងៃតាមរយៈទង្វើល្អរបស់គាត់តាមរយៈការហ្សិកគីរហើយនឹងទង្វើល្អផ្សេងៗអញ្ចឹងពេលដែលអ្នកដែលមានអ៊ីម៉ាននៅមាឌីណាដឹងថាសត្រូវច្រើនលើសលប់ដែលលើកទ័ពមកវាយលុកមាឌីណាពួកគាត់អត់មានតក់ស្លុតទេមានន័យថាមានភាពនឹងនោះប៉ុន្តែនៅណាដែលតក់ស្លុតមូណាហ្វិកគាត់មានការរង្គោះរង្គើពួកគាត់មានការភ័យខ្លាចពួកគាត់ជាអ្នកដែលស្រោលស្រាវប៉ុន្តែអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអាឡោះសូឡាគឺនៅជាមួយនាប៊ីការពារមាឌីណានៅក្នុងសមរភូមិជួរមុខប៉ុន្តែមូណាហ្វិកគឺគាត់រត់ឡេះផ្សេងៗដើម្បីរំដោះខ្លួនគាត់ទៅរកកន្លែងដែលមានសុវត្ថិភាពជាអ្នកដែលមានអ៊ីម៉ានគាត់និយាយថាម៉េចវ៉ាសដកឡោះវ៉ារ៉ាស៊ូលអាឡោះនៅរ៉ាស៊ូលបត្រងការសន្យាគឺអត់ធ្វើខុសសន្យាទេចឹងអ្វីដែលអាឡោះសូឡាសន្យាអាឡោះនឹងជួយអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអាឡោះស៊ូហានូតាចឹងយើងត្រូវជឿជាក់ប៉ុន្តែសំខាន់យើងត្រូវធ្វើខ្លួនឲ្យคล้ายជាមនុស្សដែលស័ក្តិសមនឹងអាឡោះសូឡាជួយយើងឲ្យមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការដែលឲ្យអាឡោះសូឡាជួយយើងបើយើងមិនធ្វើនៅមូលហេតុនាំអាឡោះសូឡាជួយយើងទេសួរថាតើយើងសង្ឃឹមអីអ្នកខ្លះរំពឹងចង់អាឡោះសូឡាជួយប៉ុន្តែគាត់អត់ធ្វើនៅមូលហេតុនាំអាឡោះសូឡាជួយទេដូចជាអ្នកខ្លះចង់ផ្លែជាអ្នកមានចាំបានស្គីច្រើនក៏នៅដេញនៅតែក៏អរស៊ីគាត់អត់ធ្វើនៅសម្បត្តិសួរថាមេឃអត់ភ្លៀងធ្លាក់មកសុទ្ធតែមានប្រាក់គាត់ភ្ញាក់មកមិនមែនមានប្រាក់នៅជាវិញខ្លួនគាត់ទេគាត់ទៅធ្វើនៅនោះហើយចឹងសុំដូអាពីអាឡោះសូឡាធ្វើនៅមូលហេតុតាមលទ្ធភាពដែលអាចធ្វើបានពេកក៏ដោយច្រើនក៏ដោយលទ្ធភាពដែលអាចធ្វើបានខលរបស់វាអាឡោះសូឡាជាអ្នកកំណត់ប៉ុន្តែបុគ្គលម្នាក់ដែលចង់បានប្រការល្អឲ្យគាត់ដេកអត់ធ្វើនៅមូលហេតុសួរថាយ៉ាងម៉េចវាផ្ទុយពីការណែនាំរបស់អាឡោះសុផានអ៊ូតាឡាចឹងឡាមីមន្តូទេថាវម៉ាសាតហុំអ៊ីឡាអ៊ីម៉ានវតស្លីមាចឹងនៅពេលទទួលដំណឹងថាបកសម្ព័ន្ធកូរ៉េសដល់កាហ្វេលើកតបមកវិញលោកម៉ាឌីណាអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសូឡាគឺកាន់តែធ្វើឲ្យគាត់មានអ៊ីម៉ានថែមហើយកាន់តែធ្វើឲ្យគាត់បកលខ្លួនទៅជាមួយអាឡោះសូឡាត្រៀមខ្លួនក្នុងការអនុវត្តតាមបទវិជាផ្សេងៗពីអាឡោះសុផាណាហ៊ូវតអាឡាចឹងសរុបមកវិញបញ្ហាទី1គឺយើងជាអ្នកអ៊ីស្លាមកាលណាយើងជ្រើសរើសអ៊ីស្លាមធ្វើជាសាសនាគឺយើងត្រូវអនុវត្តតាមច្បាប់អ៊ីស្លាមហើយនៅក្នុងសាសនាអ៊ីស្លាមមានគំរូដ៏ល្អបំផុតសម្រាប់យើងគឺនបីយើងមូហាម៉ាត់ sallallahu alaihi wasallam អញ្ចឹងគ្រប់ទង្វើរបស់មូហាម៉ាត់ sallallahu alaihi wasallam ហើយទី2យើងជាអ្នកអ៊ីស្លាមគឺត្រូវមានភាពនឹងនៅក្នុងការរស់នៅរបស់យើងឌុនយ៉ានេះគឺយើងត្រូវត្រៀមលក្ខណៈក្នុងការប្រឈមនឹងបញ្ហាផ្សេងៗដែលអាឡោះសូឡានឹងសាឡបងយើងរហូតដល់ថ្ងៃដែលយើងជួបនឹងអាឡោះសូឡាដរាបណាយើងនៅមានជីវិតបញ្ហាគឺនៅកើតមាននៅក្នុងទុនយាអាឡោះសូឡានឹងនៅតែសាឡបងយើងរហូតដល់ឃើញយើងច្បាស់ថាយើងជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអាឡោះសូឡាឬក៏បុគ្គលម្នាក់នោះជាអ្នកដែលកាហ្វេទៅជាមួយអាឡោះសុផាណាហ៊ូវតអាឡាចេះមកទូជាបុគ្គលម្នាក់គាត់មិនទទួលយកការជ្រើសរើសរបស់អាឡោះសូឡាជាមួយគាត់
ក៏គាត់មានសមត្ថភាពក្នុងការគេចវេះដែរចំពោះបកាដែលអល់ស្រឡាញ់គាត់ត្រាឲ្យត្រូវគាត់ឬគាត់ត្រាសម្រាប់គាត់នោះចឹងយើងរស់នៅក្នុងពុញ្ញាត្រូវមានភាពនឹងនោហើយមានភាពជឿជាក់គាត់ប្រកាសជាមួយអល់ឡោះសុផានាហូវតាឡាជាវិញខ្លាយទៅជាអ្នកដែលស្គាល់អល់ឡោះសុលាតៃនៅពេលសបាយរីករាយឬអ្នកខ្លះស្គាល់អល់ឡោះសុលាតៃនៅពេលទៅព្រួយអល់ឡោះសុលាទាំងនៅក្នុងពេលរីករាយដូចគ្នាដែរទាំងនៅក្នុងពេលទៅព្រួយដូចនបីមានភាសានៅក្នុងអដេមួយថាតារ៉ាហ្វអល់ឡោះហ្វរខាយ៉ារីហ្វកហ្វស៊ីដាមានថាជូនអ្នកជាយាមណែនាំខ្លួនអ្នកអល់ឡោះសុលាស្គាល់នៅក្នុងពេលអ្នកសបាយរីករាយខិតខំធ្វើអ៊ីបាដាតខិតខំធ្វើអ្នកអាម៉ាសាឡៃអាម៉ាលរបស់យើងនៅត្រេកទេលើកទៅបង្ហាញអល់ឡោះសុលាចឹងវាហាក់ដូចជាយើងខំបង្ហាញខ្លួនអល់ឡោះសុលាស្គាល់នៅពេលយើងមានបញ្ហាអល់ឡោះសុផានូតាឡានឹងជួយយើងវ៉ាសាឡឡោះអាឡានាប៊ីណាមហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីអិចម៉ាអ៊ីនហើយយើងសម្រាប់ដំណឹងសិនរងចាំសាឡាតបងប្អូនមានសំណួរអាចសួរបានអត់មានទេគឺយើង